នៅថ្ងៃទី31ខែកក្កដាជារៀងរាល់ឆ្នាំព្រះសហគមន៍តែងតែរំលឹកដល់សន្តិអ៊ីញ៉ាស៊ីយ៉ូពីឡូយូឡាដែលជាស្ថាបនិកនៃក្រុមគ្រួសារសហជីវិនព្រះយេស៊ូឬគេតែងតែស្គាល់ថាជាក្រុមជេស៊ូវីតចង់ដឹងថាតើសន្តិអ៊ីញ៉ាស៊ីយ៉ូមានជីវិតបែបណាថ្ងៃនេះសូមនាំបងប្អូនទៅស្ដាប់ការពន្យល់ខ្លីមួយរបស់បងប្រុសដាម៉ូដែលមកពីក្រុមសហជីវិនព្រះយេស៊ូបាទឥឡូវនេះវត្តមានរបស់បងប្រុសដាម៉ូបានភ្ជាប់តាមរយៈប្រព័ន្ធ Zoom ហើយខ្ញុំសូមស្វាគមន៍បងប្រុសបន្តិចសិនបាទសូមជម្រាបសួរបងប្រុសជម្រាបសួរទាំងអស់គ្នាមុននឹងចាប់ផ្ដើមសូមឲ្យបងប្រុសជួយណែនាំខ្លួនដើម្បីឲ្យបងប្អូនដែលកំពុងទស្សនាស្គាល់បន្តិចសិនបាទសូមអញ្ជើញបងប្រុសខ្ញុំឈ្មោះបងប្រុសដាម៉ូខ្ញុំមានសកម្មភាពនៅកំពង់ចាមហើយសប្ដាហ៍ខ្ញុំកំពុងតែទួលការអប់រំផ្នែកទេវវិជ្ជានៅប្រទេសហ្វីលីពីនទីក្រុងម៉ានីលដល់ថ្ងៃនេះខ្ញុំកំពុងរៀនឆ្នាំទី4ហើយខ្ញុំបានចូលជាសមាជិកនៃក្រុមសហជីវិនព្រះយេស៊ូតាំងពីឆ្នាំ2012បាទអរគុណបងប្រុសនៅថ្ងៃនេះជាថ្ងៃរំលឹកដល់សន្តិអ៊ីញ៉ាស៊ីយ៉ូពីឡូយូឡាដូច្នេះសូមអញ្ជើញបងប្រុសជួយបង្ហាញពីប្រវត្តិសង្ខេបរបស់សន្តិរូបនេះឲ្យយើងបានស្គាល់ផងដែរបាទសូមអញ្ជើញបងប្រុសតាមពិតសន្តៈអ៊ីញ៉ាស៊ីយ៉ូពីឡូយូឡាគាត់កើតនៅខែតុលាឆ្នាំ1491នៅអាស្ប៉េជាប្រទេសអេស្ប៉ាញកំណើតពីដំបូងរបស់គាត់ហ្នឹងពេលគាត់ចាប់ផ្ដើមកើតភ្លាមហ្នឹងហើយហ្នឹងម្ដាយគាត់បានស្លាប់ដូច្នេះគាត់រស់នៅជាមួយទៅនឹងពុកហើយនឹងបងប្រុសរបស់គាត់ណាហ្នឹងហើយសន្តៈអ៊ីញ៉ាស៊ីធំដឹងក្តីបានបន្តិចហើយគាត់បានចូលទៅក្នុងរាជដំណាក់ហើយពួកហាត់រៀនអំពីសមយុទ្ធអីផ្សេងផ្សេងណាហ្នឹងហើយដូច្នេះនៅក្នុងអាយុ10ប្រហែលជា17ឬ18ឆ្នាំគាត់ចូលទៅហានសុបហើយគាត់ចាប់ផ្ដើមបំរើនៅក្នុងជួរទៅហានរហូតណាដូច្នេះមានពេលមួយដែលបារាំងបានចូលលុកលុយប្រទេសអេស្ប៉ាញហើយនៅបារាំងចាប់ផ្ដើមច្បាំងចូលគៀកចេញទៀតដងរហូតដល់តំបន់ប៉ាំផ្លូណាទីក្រុងប៉ាំផ្លូណាហ្នឹងដូច្នេះសន្តិអ៊ីញ៉ាស៊ីយ៉ូហ្នឹងគាត់ជាអ្នកគ្រប់គ្រងនៅប៉ាំផ្លូណាហ្នឹងដូច្នេះនៅពេលដែលធ្វើសង្គ្រាមជាមួយបារាំងហ្នឹងគាត់បែកថ្មគាត់បែកត្បាល់ហ្នឹងវាបារាំងបានទម្លាក់ហើយគេរត់អស់ហើយគេឲ្យរត់ប៉ុន្តែសន្តិអ៊ីញ៉ាស៊ីយ៉ូគាត់អត់រត់ទេគាត់ជាចំគឺគាត់មនុស្សគាត់គឺគាត់ថាគាត់រស់នៅពឹងទៅលើកិត្តិយសរបស់គាត់នេះគាត់ប្រសាទរបស់គាត់រត់ទៅគាត់ដូចជាចុះចាញ់ហើយនឹងកំសាអីចឹងណាហ្នឹងហើយមនុស្សគាត់គឺមនុស្សក្បាលរឹងដូច្នេះគាត់នៅតស៊ូប៉ុន្តែជាអកុសលនៅក្នុងសង្គ្រាមហ្នឹងគាត់ទទួលបានអាក្រក់ផ្លោងនឹងមកវាត្រូវជើងមកគាត់នៅពេលដែលគាត់កំពុងតែជាបាខ្លួនឯងហ្នឹងគាត់អបសុកដូចតែគាត់សុំបងស្រីថ្លៃបងថ្លៃរបស់គាត់បងស្រីថ្លៃរបស់គាត់ហ្នឹងដើម្បីមានសភើអានអីចឹងណាហ្នឹងហើយប៉ុន្តែក្នុងផ្ទះហ្នឹងវាអត់មានសភើអីផ្សេងក្រៅពីជីវិតព្រះគ្រីស្ទហើយនិងជីវិតរបស់សន្តបុគ្គលពីសក្បាលហ្នឹងដូច្នេះបងស្រីគាត់សួរថាអាចចង់អានគាត់ថាអត់អីទេគាត់អាចអានបានសាក
គាត់អត់ធ្វើអីគាត់មានពេលមានពេលច្រើនបានគាត់ដឹងថាធ្វើអីតែគាត់យកសុភើនោះមកអានដល់ពេលតែគាត់ចាប់ផ្ដើមអានសុភើពីជីវិតព្រះគ្រីស្ទហើយនិងជីវិតសន្តបុគ្គលគាត់ចាប់ផ្ដើមចាប់អារម្មណ៍អំពីជីវិតរបស់សន្តហ្វ្រង់ស៊ីស្កូពីក្រុងអាស៊ីស៊ីគាត់ចាប់អារម្មណ៍អំពីជាចំទៅគាត់ចាប់អារម្មណ៍ជីវិតរបស់សន្តសន្តីទាំងអស់ជាពិសេសសន្តហ្វ្រង់ស៊ីស្កូពីអាស៊ីស៊ីហើយនិងសន្តដូមីនីកូគាត់ឃើញគេពីរនាក់គាត់លះបង់ជីវិតរបស់គាត់ដើម្បីលះបង់ជីវិតអភិជនរបស់ពួកគាត់ដើម្បីចូលទៅក្នុងជីវិតអ្នកក្រីក្រដើរសំទានអធិដ្ឋានបម្រើប្រជាចាស់អីចឹងណាហ្នឹងហើយខ្ញុំគាត់ចាប់ផ្ដើមគិតខ្លួនឯងគាត់ថាគាត់ចាប់ផ្ដើមសម័យខ្លួនឯងគាត់ថាប្រសិនបើគាត់ធ្វើអញ្ចឹងប្រសិនបើសន្តហ្វ្រង់ស៊ីស្កូគេអាចធ្វើបានសន្តដូមីនីកូគេអាចធ្វើអញ្ចឹងបានគាត់គិតថាគាត់អាចធ្វើបានដែរដូច្នេះនៅពេលដែលគាត់ចាប់ផ្ដើមជាចាញ់អំពីជំងឺរបួសរបស់គាត់នឹងហើយហើយគាត់ក៏ចាប់ដើមចេញដំណើរគាត់សម្រេចចិត្តថាចត់ចង់ទៅធ្វើបូជនីយចរទៅទីក្រុងដ៏វិសុទ្ធគឺទីក្រុងយេរូសាឡឹមដើម្បីបម្រើព្រះយេស៊ូវនៅទីក្រុងយេរូសាឡឹមប៉ុន្តែឯសារគាត់ពេលគាត់ចាប់ដើមចេញធ្វើដំណើរទៅហ្នឹងគាត់មានពេលមួយដែលគាត់ឈប់ហើយគាត់នៅភ្នំសេរ៉ាត់ហ្នឹងដែលមានអារាមរបស់ក្រុមបេនីនីទីនហ្នឹងហើយមានរូបនាងម៉ារីដែលគេតែងតែធ្វើបូជនីយចរទៅកន្លែងហ្នឹងដូច្នេះគាត់ទៅដល់នោះហើយគាត់ក៏យកដាវរបស់គាត់ហ្នឹងថ្វាយទៅព្រះនាងម៉ារីហើយគាត់អធិដ្ឋានគាត់រិះគិតពិចារណាដូច្នេះក្រោយមកទៀតគាត់ចាប់ផ្ដើមទៅស្រាយបាបស្រាយអីហើយគាត់ក៏ស្នាក់នៅរូងកូហៀមួយនៅក្បែរនឹងភ្នំរេសាហ្នឹងនៅប្រទេសស្ប៉ាញហ្នឹងដូច្នេះក្រោយមកទៀតពេលដែលគាត់រស់នៅក្នុងកូហៀហ្នឹងគាត់ចាប់ផ្ដើមមានបបិសោច្រើនជាមួយទៅនឹងកតិឋានហើយនឹងទំនាក់ទំនងមួយព្រះជាម្ចាស់គាត់មានអារម្មណ៍ថានៅក្នុងកូហៀហ្នឹងហើយដែលគាត់ចាប់ផ្ដើមទៅសេអំពីបបិសោយើងហៅថាដែលសម័យនេះយើងហៅថាលំហាត់ផ្លូវវិញ្ញាណក្រោយមកទៀតគាត់ធ្វើដំណើរទៅក្រុងយេរូសាឡឹមប៉ុន្តែគាត់ទៅដល់នោះហើយគាត់អត់អាចនៅបាននៅក្នុង Franciscan គេប្រាប់ថាអាចនៅបានសារគ្រោះថ្នាក់ណាដូច្នេះក្រោយមកទៀតមួយរយៈក្រោយមកទៀតគាត់ពេលគាត់នៅប៉ារីសហ្នឹងគាត់ចាប់ផ្ដើមជួបនឹង Peter Faber ហើយនឹង Francisco Xavier ដែលទាំងពីរនាក់ធ្វើនិស្សិតនៅទីក្រុងប៉ារីសហ្នឹងកំពុងរៀនដូច្នេះគាត់ណែនាំពីរនាក់ហ្នឹងឲ្យស្គាល់អំពីលំហាត់ផ្លូវវិញ្ញាណហ្នឹងឲ្យប្រើប្រាស់លំហាត់ផ្លូវវិញ្ញាណហ្នឹងឲ្យជួយពួកគាត់ឲ្យស្គាល់ប្រជាជាតិអីចឹងណាហ្នឹងហើយក្រោយមកទៀតទាំងអស់គ្នាហ្នឹងក៏ចាប់ផ្ដើមមានគ្នា7នាក់ចាប់ផ្ដើមកើតជាក្រុមទាំងអស់គ្នាចាប់ផ្ដើមគិតថាយើងគួរទៅស្គាល់សម្ដេចបាបនៅទីក្រុងនៅទីក្រុងវ៉ាទីកង់ដើម្បីសួរសម្ដេចបាបដើម្បីថ្វាយខ្លួនទៅសម្ដេចបាបសម្រាប់សម្ដេចបាបត្រូវការពួកគាត់ទៅបម្រើព្រះសង្ឃអីចឹងណាហ្នឹងហើយដូច្នេះនៅគេមុននឹងចេញទៅគាល់សម្ដេចបាបហ្នឹងពួកគាត់ជួបជុំគ្នាហើយប្រាប់ថាប៉ះសិនបើគេសួរថាយើងជាអ្នកណាអីចឹងយើងត្រូវប្រាប់ទាំងម៉េចបាទបាទទាំង6 7នាក់ហ្នឹងជួបជុំគ្នាហ្នឹងក៏ប្រាប់ថាសម្រាប់ចិត្តថាឲ្យហៅខ្លួនឯងថាសហជីវិតព្រះយេស៊ូវក្រោយមកទៀតសម្ដេចបាបគោលទី3ហ្នឹងគាត់បានទទួលស្គាល់ក្រុមយេស៊ូវនៅឆ្នាំ1540ហ្នឹងជាក្រុមអ្នកបួសកាតូលិកយើងហ្នឹងដូច្នេះក៏ក្រោយពីទទួលស្គាល់ហ្នឹងហើយគេក៏បានចាត់តាំងលោកសន្តអ៊ីញ៉ាស៊ីអូហ្នឹងជាលោកពុកប្រធានធំគ្រប់គ្រងយើងហ្នឹងនៅថ្ងៃទី31ខែកក្កដាគាត់បានទទួលមរណភាពណាគាត់បានទទួលមរណភាពក៏ពីគាត់ទទួលមរណភាពហើយ
ក្រោយមកទៀតចំណាច់ប៉ាគាត់តែងតាំងគាត់ជាបុគ្គលដែលមានទិញហៅអីគេអ្នកដែលមានសុភមង្គលហ្នឹងហើយក្រោយមកទៀតគាត់តែងតាំងគាត់ជាសន្តបុគ្គលដូច្នេះនេះជាជីវិតសង្ខេបខ្លះៗតាក់ទងជាមួយនឹងសន្ត Francisco សន្ត Ignacio Loyola បាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបងប្រុសដែលបានចំណាយពេលវេលាចូលរួមនៅថ្ងៃនេះហើយក៏សូមអរគុណបងប្អូនដែលកំពុងទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា